បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទដើម្បីសិក្សា YouTube បងប្អូនចូលមកកាន់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូម click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បើសិនជាបងប្អូនចង់សិក្សា YouTube សូមចូលមកកាន់ playlist របស់ Channel សមាគមកម្ពុជាដែលបានចែករំលែកជូនបងប្អូនទាំងអស់គ្នាដោយសារចុចកន្លែងនេះតែម្ដងណាបាទជាភាសាខ្មែរសម្រាប់ Computer បាទផ្នែក Computer ឬក៏បងប្អូនចុចកន្លែងនេះគេហៅថាទូរស័ព្ទដៃឬក៏ចុចថា create playlist បងប្អូនទាំងគ្នានឹងឃើញ playlist ដែលខ្ញុំបានបង្កើតទាំងអស់បាទកន្លែងនេះមេរៀន2021ភ្ជាប់ជាមួយមេរៀន2022បាទចឹងថ្ងៃនេះខ្ញុំមាន5 channel សម្រាប់ចែករំលែកដល់បងប្អូនទាំងអស់គ្នាដែល channel ទី1ឈ្មោះថា Walking Street គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការថតម្ហូបអាហារនៅតាមដងផ្លូវបាទហើយជាមួយនឹង Walking Street នេះបើសិនជាឲ្យរៀបចំ channel កន្លែង home នេះឲ្យស្អាតជាងនឹងបន្តិចមានភាពតាក់ទាញល្អជាងហ្នឹងយើងអាចដាក់ trailer ឬក៏ដាក់ channel section ផងដែរបាទអរគុណកន្លែងមុខនេះអាចថែមបន្តិចទៀតដើម្បីធ្វើឲ្យការ design ក្នុង channel យើងមានភាពតាក់ទាញជាងមុនហើយជាមួយនឹងវីដេអូគឺធ្វើបានល្អជាមួយនឹង thumbnail ចាប់ប៉ុណ្្នឹងនេះគឺអូខេហើយបាទយើងអាចសរសេរអក្សរដូច tourism Cambodia នេះចឹងធំតិចក៏បានដែរដើម្បីឲ្យវា attractive ទៅលើវីដេអូរបស់យើងបាទហើយជាមួយនឹង ប្លង់ thumbnail ពេលខ្លះគឺស្អាតមែនតើបាទដែលចាប់អារម្មណ៍ដូចជាកន្លែងនេះគឺចាក់តងជាមួយនឹងរាជធានីភ្នំពេញតែម្ដងហើយជាមួយនឹងអគារខ្ពស់ដូចជាគឺស្មាក់ផងដែរបាទនិយាយទៅប្លង់កន្លែងខ្លះយើងថតយកមកតែម្ដងដោយមិនចាំបាច់កាត់តក៏បានបាទអរគុណល្អប្លង់ខ្លះល្អអញ្ចឹងវាពាក់ព័ន្ធនឹង playlist គឺអាចបង្កើត playlist ទៅតាមតំបន់ឬក៏ទៅតាមផ្នែកមួយនៃវីដេអូរបស់យើងបាទបើសិនជា street food យើងដាក់ street food បើសិនជាលក្ខណៈ tour បាទលក្ខណៈ tour market ឬក៏ street អីយើងអាចបំបែក playlist ឧទាហរណ៍ថាមាន street food ហើយជាមួយនឹងsupermarket ឬក៏គេហៅថា street view បាទយើងអាចបំបែក3នឹងមកនៅក្នុង playlist យើងបំបែក3 4ក៏បាននៅអត់អីទេហើយជាមួយនឹង community ដោយសារឥឡូវហ្នឹងយើងមាន500ឡើងហើយអញ្ចឹងយើងអាច share រូបភាព share រូបវីដេអូទៅកាន់ community បានហើយជាមួយនឹង channel យើងអាចដាក់ channel section បើសិនជា pro មាន channel ផ្សេងទៀតហើយជាមួយ about យើងអាចសរសេរបន្តិចណាសរសេរថែមដោយសារឥឡូវហ្នឹងកន្លែង about នេះវាមានការ update ទៅលើការបង្កើតគេហៅថាការមើលតាម mobile phone វាចេញបើ clear អក្សរខាងលើហ្នឹងរហូតដល់115ពាក្យបាទអញ្ចឹងយើងអាចសរសេរអក្សរ115ពាក្យដែលជួរដំបូងគេដើម្បីឲ្យនៅក្នុង mobile app គឺអាចឃើញថាតើ channel យើងចង់និយាយពីអ្វីបាទអញ្ចឹងនៅពេលគេចូលមកគេដឹងតែម្ដងថា channel យើងនិយាយពីអីអញ្ចឹងគេចូលចិត្ត subscribe យកតែម្ដងបាទហើយគេតាមបន្តបាទអរគុណកុំភ្លេចចូលរួមទាំងអស់គ្នាជាមួយនឹង Walking Street បាទគឺពាក់ព័ន្ធនឹង street food ទាំងអស់ជាមួយនឹងធម្មជាតិទៅតាមដងផ្លូវបាទបន្តទៀតគឺឈ្មោះថាសាសូបាទសាសូគឺជា channel មួយនៅប្រទេសខាងក្រៅបាទកាណាដាឬអាមេរិកទេនេះបាទនៅធ្លាក់តកឲ្យបងប្អូនទាំងគ្នាបាទអាមេរិកឬកាណាដាបងប្អូនទាំងគ្នាជួយប្រាប់ផងបាទអញ្ចឹងបងស្រីសាសូគឺជា channel មួយនៅក្រៅប្រទេសបាទប៉ែអឺរ៉ុបដែលបងប្អូននេះអាចចូលមកកាន់ channel គាត់បានដែលគាត់បានបង្ហាញជាមួយនឹង short ជាមួយនឹង upload ជាមួយនឹង create playlist បាទដូចខ្ញុំនិយាយពាក់ព័ន្ធនឹងខាងដើមជាមួយនឹង Walking Street ដូចគ្នាឥឡូវបងស្រីរៀបចំបានល្អគួរសមបាទហើយជាមួយនឹងវីដេអូគឺយើងអាចផ្ដោតទៅលើការ thumbnail គាត់ទៅលើប៉ែអឺរ៉ុបបាទឲ្យឃើញព្រិលនឹងអឺរ៉ុបហីបាទប៉ុន្តែចំណុចខ្លះគឺនៅមានភាពខ្វះខាតទៅលើ thumbnail បាទហើយវីដេអូគឺលក្ខណៈបែប vlog ទេបងប្អូននេះអញ្ចឹងបើសិនជាចង់ឲ្យវាការគ្រប់គ្រងលុះត្រាតែពង្រឹងគុណភាពវីដេអូឡើងវិញឬក៏យើង live stream ប៉ុន្តែ live stream បែប communication បាទសន្ទនាជាមួយ audience របស់យើងអញ្ចឹងករណីខ្លះនៅខេត្តអឺរ៉ុបគេចូលចិត្តលេង WhatsApp ទៅលើការ live stream គឺគេស្គាល់គ្នាតាមរយៈ live stream នេះខ្លាំងមែនទែនទៅលើអឺរ៉ុបគឺគេគ្រប់គ្រងផ្នែក WhatsApp live streamគឺលក្ខណៈ WhatsApp នេះមិនមែនថាយើងសាប់យកតែសាប់ទេបាទគឺយើង communication គ្នាការទំនាក់ទំនងគ្នា around the world បាទអញ្ចឹងចំណុច WhatsApp ក្នុងចំណោមនេះគឺខ្ញុំចង់ណែនាំមិត្តភ័ក្តិថ្មីឲ្យបងប្អូនទាំងអស់គ្នាស្គាល់និងស្គាល់ពីអត្ថប្រយោជន៍នៃវីដេអូមួយដឹងថាខ្លួនឯងខុសអីអញ្ចឹងយើងអាចផ្ដល់យោបល់គ្នាទៅវិញទៅមកទៅលើការផ្លាស់ប្ដូរបទពិសោធន៍គ្នាហើយជាមួយនឹងការរៀបចំ playlist បងធ្វើបានល្អដែលបានបំបែកជា4 playlist ហើយនៅក្នុង community ក៏បងបានផុសវីដេអូក៏ជាផុស
caption មួយចំនួនបើសិនជាអាចគឺអាចផុសរូបភាពហើយយើងសរសេរជា caption ដោយអ្នកនរគ្នាឃើញ with IQ ដែលបានបង្ហាញ caption ដូចគ្នាបាទហ្នឹងហើយគឺ grand view grand audience បាទហើយជាមួយ channel បើសិនជាមាន channel មួយទៀតយើងអាចដាក់ channel section បាទអរគុណហើយជាមួយ about អូខេយើងអាចធ្វើចឹងបានបន្តិចហ្នឹងក៏បានដែរអរគុណច្រើនអញ្ចឹង complete បងប្អូននេះចូលរួមគ្រប់គ្រងជាមួយនឹងសាសូហើយ channel មួយទៀតគឺឈ្មោះថា Changli Mang បាទ Changli Mang គឺជា channel មួយបែប content kit បាទជាមួយនឹងវីដេអូខ្លះក៏បានបិទ comment ហើយវីដេអូខ្លះក៏បានបិទ comment ដែរដោយសារយើងមានមនុស្សធំចូលរួមអញ្ចឹងគឺវីដេអូខ្លះគឺអត់ចាប់ទៅ kit ទេប៉ុន្តែវីដេអូដែល kit បដោតទៅ kit គឺវានឹងបិទ comment បាទអញ្ចឹងដូចជាវីដេអូនេះអញ្ចឹងបើសិនជាយើងមើលឲ្យត្រង់ទៅគឺវានឹងបិទអត់បិទ kit ទេបាទវាអត់បិទ comment ទេករណី YouTube ចាប់ផ្ទាល់វានឹងបិទ comment អូតូម៉ាទិកតែម្ដងឥឡូវយើងមើលវីដេអូនេះតើបិទអត់ឃើញអត់បងប្អូនគឺបិទ comment អូតូម៉ាទិកតែម្ដងដោយសារវីដេអូនេះផ្ដោតខ្លាំងបំផុតទៅលើ kit បាទចាប់ប្លង់ហ្នឹងគឺ kit រហូតបាទបាច់មើលក៏ដឹងដែរអញ្ចឹងមានថា YouTube ជាអ្នកចាប់ឲ្យអូតូបើសិនជាយើងមិនដាក់ក៏ YouTube វាដាក់ដែរព្រោះគេហៅថា kit content បើសិនជាវីដេអូនោះមានមនុស្សធំចូលរួមគឺវាអត់ចាប់ទៅ kit ទេបាទឥឡូវយើងមើលវីដេអូនេះបាទមានបងស្រីអត់បាទគឺអត់តែមានមនុស្សធំចូលរួមវាឡើងទៅចាប់ជា kit ហើយបាទមាននេះអានេះវាអត់តន់ចាប់នេះដៃមនុស្សធំនៅជាមួយណាគេហៅថាមានអ្នកដែលនៅជាមួយក្មេងគឺលេងទៅជា kit ទេយើងទៅជាមនុស្សវីដេអូទូទៅធម្មតាវិញបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវយល់ករណីមាន kit គឺ YouTube ជាអ្នកចាប់អូតូដែលបិទ comment ហើយ channel Charlie Mang នេះគួរតែបង្កើតជាមួយនឹង channel header បាទជាមួយបងស្រីសាសូក៏អត់មាន header ដែរប៉ុន្តែបើយើងក៏លេខទៅមើលwalking street គឺមាន header អញ្ចឹងបងអាចបន្ថែម header ដែលចូលទៅកាន់ setting ហើយចូលទៅកាន់ចូលទៅកាន់ channel dashboard របស់យើង studio របស់យើងហើយចូលទៅកាន់ customization អញ្ចឹងយើងអាចដាក់ channel header បានបាទអរគុណហើយយើងទៅមើល everything be by L ម្ដងបាទអានថ្មីទេម្ចាស់ channel ជួយប្រាប់ផង everything BYL ខ្ញុំស្មា BTL មិញ BTS អីទៅហ្នឹងបាទ everything by BYL បាទអរគុណអញ្ចឹងយើងនឹងថាឈ្មោះគាត់ឬយ៉ាងណាទេបាទ everything BYL បាទម្ចាស់ channel បានលឺសួយប្រាប់ផងបាទអូខេខ្ញុំនិយាយប្រាប់បងសាសូនិង Changli Mang អញ្ចឹងគឺកន្លែងនេះគេហៅថា channel header គឺដាក់មកស្អាតហើយយើងអាចដាក់រូបភាពយើងអាចសរសេរអក្សរបានថែមហើយជាមួយនឹង channel home section ដែលគេហៅថា feature ឬក៏ trailer នេះMr Walking Street គួរតែយល់ណាកន្លែងនេះឃើញដាក់ស្អាតអត់ជាមួយនឹង by everything by ហ្នឹងគឺគាត់ដាក់បានល្អជាមួយនឹង channel section របស់គាត់គឺចាប់រហូតដល់ 2k ជាងបាទបើទោះបីជា 9k ក៏ដោយបាទដោយសារ channel នេះក៏អត់ active ហើយជាមួយនឹង short video ត្រូវបានចាប់ដោយ YouTube ផ្ទាល់ឥឡូវហ្នឹងបាទជាមួយនឹង upload វីដេអូបងប្អូនឃើញអត់គឺកន្លែងនេះបើសិនជាយើង compare ជាមួយនឹង walking street គឺក៏អត់មានទេកន្លែង home ហ្នឹងបាទអរគុណអញ្ចឹងយើងអាចស្វែងយល់ទាំងអស់គ្នាជាមួយនឹងការរៀបចំ channel ហើយជាមួយ channel នេះគឺពាក់ព័ន្ធនឹងការបង្ហាញពាក់ព័ន្ធនឹង DIY បាទអញ្ចឹងខ្ញុំ recommend ឲ្យគាត់ទៅបន្ថែមជាមួយនឹងការបង្កើតលក្ខណៈ DIY បន្តបាទខ្ញុំព្យាយាមកុំឲ្យគាត់ផុសនៅ blog លក្ខណៈចេះអត់ឲ្យផុសចូលទេប៉ុន្តែឲ្យគាត់ព្យាយាមផុសលក្ខណៈគេហៅថា DIY វិញបើសិនជា channel យើងធ្វើមួយ content ល្អគឺវាឡើងទៅតែម្ដងបាទ DIY នេះគឺជាចំណុចមួយមិនសាបសូន្យបែបមានគេហៅថា video មិន expire បាទ DIY បាទជាមួយ playlist របស់គាត់គឺបានបង្កើតជាមួយនឹងកន្លែងហ្នឹងអូខេបាទអរគុណធ្វើបានល្អហើយជាមួយនឹង channel គឺបើសិនជាមាន channel ផ្សេងទៀតគឺអាចដាក់ channel section បើសិនជាអត់ទេអាចដាក់ channel សមាគមកម្ពុជាចូលក៏បានអរគុណហើយជាមួយ about គឺយើងអាចសរសេរជាមួយនឹងកន្លែងនេះគេហៅថា sharing fun and knowledge តាមពិតគឺយើងអាចសរសេរពាក់ព័ន្ធនឹង knowledge about DIY ពាក់ព័ន្ធនឹងការធ្វើកាបូបធ្វើឲ្យដោយដៃអញ្ចឹងណាបាទអញ្ចឹងខ្ញុំណែនាំឲ្យព្យាយាមបង្កើតនៅវត្ថុធ្វើដោយដៃអញ្ចឹងគឺហៅថាបរទេសគឺចូលមើលតែម្ដងអញ្ចឹងបើសិនវា approve គឺលុយហើយបាទបន្តទៀតគឺឈ្មោះថា Nara Hungry KH បាទ Nara Hungry KH គឺជា channel មួយបែប eating អញ្ចឹងបានខ្ញុំប្រាប់កន្លែង channel trailer នេះបើយើងកលេចទៅមើល everything be viral គឺគាត់រៀបចំជាមួយនឹង channel trailer នេះបាទអញ្ចឹង Hungry គឺអាចទៅសេបានបាទ Nara Hungry គឺអាចធ្វើបានជាមួយនឹង channel trailer នេះល្អតាមដូច everything be viral បាទហើយជាមួយវីដេអូគឺយើងធ្វើ thumbnail គឺអូខេបាទ
ทำแนวปันนี้คือตัวโยบานบันไดคอนข้อนี้มวยเต้มันอาจจะตัวโยบานแต่สำแนวเซฟคือโอเคแต่มาลองจมูกการวิวบัสเซอร์ยืนเตอร์จับดาวเจ๊ยืมจับดาวเสียtừการกรุ๊ป Facebook มาตัวใบยืนก็แทงขมายมันมีกิจกรรมด้วยกับมันไอ้กับบ้านในสำคัญคือยืนตระการรวมมันแพทย์ทำไมเจริญไอ้ไปรอกำนัดไปรอจุดบอลมันรอยืนบ่โอเคจมูกเพลย์ลิสคือยืนไอโยวิดีโอเกมมันด่านเจลีลองนี่กับบ้านในออดไอเต้นะอันนี้ได้ช่วยเกจังมันแต่ใบยืนสกอร์มันแพทย์อยู่เตอร์ยืนไอโยวิดีโอมันแพทย์ยืนโยมันด่าอะไรหนึ่งบ้านตอนนี้อาการถ้าคอนเทนต์ด้วยขณียังโยมาด่าบ้านหรือก็ยังโยชนะทมมาด่าตามนั่งกับบ้านได้เอาไปหาหอยจมูกชนะเทเลอร์นี่หลายชนะที่แฟชเชอร์นี่คือยังอายุชนะทมมาด่าออมจมูกกับบ้านหรือก็ด่าชนะหมดแผลยังในปีใดยังสกอร์นี้แบบ DIY เริ่มต้น ASMR ด้วยขณีคือยังด่าโจบ้านหอยจมูกเบานี่คือโอเคบ้าจะสังคมทางบอลปอนที่นั่งกอมโตรปรามชนะนี่หอยสังคมทางมันจ้าต่างปรามชนะมันเป็นแต่บอลปอนยังโจเตอการชนะบอลปอนเรียงล้วนคือยังไอพลับโดมอภิเษกโดยเชียช่วยขณีนำไปกรบโกการ YouTube ถึงออกนี่บ่าเอาก้นปีชนะสมาคม YouTube กัมพูชีจุกนี้วิดีโอกราฟต่อติด